ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមាន Huawei Y9S មួយគ្រឿងដែលវាមានបញ្ហាជាប់ Google Account ហើយសម្រាប់ការដោះ Google Account របស់វាដែរគឺយើងប្រើប្រាស់កម្មវិធីសម្រាប់ដោះពុកម៉ែបងប្អូនយើងប្រើប្រាស់កម្មវិធី Unlock Tool សម្រាប់ធ្វើការដោះ model នេះហើយសម្រាប់ការដោះរបស់វាគឺពីមុនយើងចាក់ test point តែមួយជើងគឺវាបានហើយពុកម៉ែបងប្អូនក៏ប៉ុន្តែសម្រាប់ Huawei model នេះយើងធ្វើការចាក់ test point ដល់12ដងហើយចាក់ម្ដងគឺយើងមាន technique ផ្សេងគ្នាបានដោះវាបានតោះឥឡូវយើងកុំឲ្យរងចាំយូរយើងចូលទៅទស្សនាអំពីវីដេអូធ្វើទាំងអស់គ្នាហ្នឹងហើយពុកម៉ែបងប្អូនសម្រាប់កម្មវិធី Unlock Tool គឺយើងយកកន្លែងហ្នឹងមកយើងធ្វើការយកកន្លែង function Erase SLP បន្ទាប់មកយើងធ្វើការដកក្បាលថ្មពុកម៉ែបងប្អូនធ្វើការដកក្បាលថ្មចេញមកដកក្បាលថ្មចេញហើយយើងធ្វើការចាក់ test point និង connect USB ចូលពេលដែលយើងធ្វើការចាក់ test point ហើយ connect USB ចូលវានឹង load driver អញ្ចឹងហើយគឺយើងយកកន្លែងនេះពុកម៉ែបងវា load score ហើយគឺយើងយកធ្វើការ Erase SLP របស់វាហ្នឹងមកពេលដែលយើងធ្វើការ Erase SLP ហើយវានឹងធ្វើការដើរបែបនេះពុកម៉ែបងពេលដែលវាធ្វើការដើរបែបនេះវាអត់ទាន់រួចរាល់ទេណាគឺយើងនៅមកដំណាក់កាលទៀតណាពេលដែលវា load អញ្ចឹងពុកម៉ែបងធ្វើការដក USB ចេញដក USB ចេញហើយពុកម៉ែបងធ្វើការកាប់ក្បាលថ្មចូលពុកម៉ែបងណាពុកម៉ែបងធ្វើការកាប់ក្បាលថ្មចូលវិញមកកាប់ក្បាលថ្មហើយយើងធ្វើការចាក់ test point ពុកម៉ែបងធ្វើការចាក់ test point មកអញ្ចឹងកម្មវិធី Unlock Tool វានឹងធ្វើការចាប់ធ្វើការ remove បន្តទៅទៀតហើយពុកម៉ែបងវា remove បន្តទៅទៀតហើយនៅកន្លែងហ្នឹងវាត្រូវធ្វើការ reboot ណាវាត្រូវការធ្វើការ reboot ពេលដែលយើងអត់connect ថ្មចូលទេទូរស័ព្ទហ្នឹង reboot អត់កើតទេពេលដែលវា reboot អត់កើត SLP គឺដោះដាច់ដូចគ្នាអញ្ចឹងពុកម៉ែបងប្អូនរងចាំទស្សនាបន្តទៅទៀតទៅកម្មវិធី Unlock Tool វាកំពុងតែធ្វើការ remove SLP បន្តិចម្ដងហើយសម្រាប់ model នេះគឺខ្ញុំធ្វើ test ច្រើនដងដែរពុកម៉ែបងប្អូនអត់បានជោគជ័យពេលដែលខ្ញុំធ្វើអញ្ចឹងទៅពុកម៉ែបងប្អូនវាបានជោគជ័យណាអញ្ចឹងសម្រាប់វីដេអូនេះគឺជាការចែកម្លែកមួយដល់ល្អសម្រាប់ពុកម៉ែបងប្អូនហ្នឹងហើយពុកម៉ែបងប្អូននេះអញ្ចឹងកម្មវិធី Unlock Tool វាប្រាប់ថាការ remove SLP អូខេពុកម៉ែបងប្អូនអញ្ចឹងការដោះ SLP សម្រាប់ Huawei Y9S Prim របស់យើងគឺមានតែប៉ុណ្្នឹងទេចំណុចសំខាន់ខ្ញុំសង្ខេបឡើងវិញណាពុកម៉ែបងទី1ពុកម៉ែបងប្អូនបើកម្មវិធី Unlock Tool ជ្រើសរើសយក model ដែលដូចនៅក្នុងវីដេអូហ្នឹងជ្រើសរើសយកហើយពុកម៉ែបងប្អូនធ្វើការចាក់ test point ហើយពុកម៉ែបងប្អូនធ្វើការ connect USB ពុកម៉ែបងប្អូនធ្វើការ connect USB រួចហើយវានឹង load ឲ្យចាក់ test point ម្ដងទៀតក៏ប៉ុន្តែចាក់ test point ទី1ពុកម៉ែបងប្អូនអត់ធ្វើការកាប់ក្បាលថ្មទេពេលដែលចាក់ test point ទី2ពុកម៉ែបងប្អូនធ្វើការកាប់ក្បាលថ្មបាទធ្វើអញ្ចឹងទេគឺអត់បានទេខ្ញុំតេស្តច្រើនជំហានដែរពុកម៉ែបងប្អូនសម្រាប់ model នេះតម្រាំតែបានមួយហ្នឹងអញ្ចឹងសម្រាប់វីដេអូនេះសង្ឃឹមថាពុកម៉ែបងប្អូននឹងធ្វើបានជោគជ័យទាំងអស់គ្នាពុកម៉ែបងប្អូនសម្រាប់វីដេអូនេះគឺងាយស្រួលទេពេលដែលយើងរកឃើញហើយរូប test point គឺនៅលើនឹងមានទៀតពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនអាចទស្សនាហើយអាចធ្វើតាមបានហើយសម្រាប់ពុកម៉ែបងប្អូនដែលទស្សនាមានចំណុចខ្វះខាតចន្លោះប្រហោងត្រង់ណាពុកម៉ែបងប្អូនអាចឆាតតាមរយៈ Telegram ដែលមាននៅខាងក្រោមវីដេអូគឺយើងដាក់ Telegram ហ្នឹងសម្រាប់ពុកម៉ែបងប្អូនតាក់ទងអាចសាកសួរព័ត៌មានបានណាក្នុងការចែកម្លែកហ្នឹងហើយពុកម៉ែបងប្អូនសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេជាចុងក្រោយកុំភ្លេចជួយចុច Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា